ទីតីកើតទុកបានអង្គសាទរគុណធម៌ជាមនុស្សគឺអត់អញ្ចឹងទេអញ្ចឹងទេពាក្យថាសត្វលោកទាំងមូលហ្នឹងគឺវានៅក្នុងលោកសំរិទ្ធហ្នឹងមនុស្សទេវតាមេព្រមតិរិឆានសូរកាយទាំងអស់នោះសិតទៅជាសត្វលោកសត្វលោកនេះរស់នៅក្នុងវត្តដាក់នេះទាំងយើងទាំងគេកំពុងតែហើយឆ្លងសមុទ្រទុកតែបើយើងប្រកាន់ថាអ្នកនោះអង្គកើតចឹងទៅសម្បុកហើយអ្នកនេះក៏កើតចេះទៅសម្បុកហើយថ្ងៃក្រោយយើងកើតអញ្ចឹងក៏គេថាយើងកើតអញ្ចឹងទៅសម្បុកយើងហើយដែរយើងកំថារួយខ្លួនណាតន់ទេនាំគ្នាស្រីអងទុកអ្នកដតីក្រែងណោថ្ងៃណាមួយយើងប៉ះមកលឺយើងសោតនេតកម្មហ្នឹងក៏វាមើលមិនឃើញយើងថាយើងមានទេវតាតាមផែនហើយកើតចង់ទេទេវតាតាមផែននោះដែរប្រកបដោយសេចក្តីល្អពលគឺតាមានសិល5ជាបឋមតិប៉ុន្តែយើងសពថ្ងៃប្រមាណតែឧត្តមគ្នាមានសិល5នោះអត់ទេប្រព្រឹត្តផ្ទុយជាមួយព្រះសត្វតកាលវេលាហ្នឹងព្រះអង្គហាមសម្លាប់យើងសប្បាយជាមួយសម្លាប់ព្រះអង្គហាមលួចយើងសប្បាយការកេងកាប់ប្រវាញ់អត្ថរបស់អ្នកដតីអង្គហាមប្រព្រឹត្តខុសជាមួយបុគ្គលកូនអ្នកដតីយើងគ្រប់គ្នាសពថ្ងៃមានតែធ្លាក់ចុះអីមានតែកើនឡើងទៅបែបហ្នឹងអង្គហាមនិយាយកុហកហាមនិយាយញុះញង់ចាក់ដោតសោកសៀនបែកបាក់យើងសប្បាយរាល់ថ្ងៃសង្គមយើងហ្នឹងសប្បាយជាមួយពាក្យញុះញង់ជាមួយពាក្យចាក់ដោតជាតិចផ្ដាសាបានជាមួយពាក្យសោកសៀតធ្វើឲ្យអ្នកដតីក្តៅក្រហាយនេះអន្តរាយជាដើមពេលមានពភាព្រះអង្គហាមមិនឲ្យយើងនឹងប្រព្រឹត្តគ្រឿងសង្វឹងមិនដែលយើងសពថ្ងៃនឹងពេញទៅទឹកពេញទៅដីនឹងបាយហូរហែជាមួយនៅត្រឹមអង្គយើងគិតថាយើងក៏ព្រឹកផ្ទៃជាមួយព្រះគ្រប់តរឿងទាំងអស់ហើយយើងចង់រកទេវតាមកធ្វើខ្នងការពារឯណាព្រោះថាឆ្នាំនឹងឬក៏ពេលនឹងទៅប៉ះលើប្រទេសគេស្រុកគេដ
ដល់ឆ្នាំក្រោយឬក៏តែចុងឆ្នាំអីមិនជាយើងមើលតាមឃើញទេណាយ៉ាងហើយកំណងគ្នាសប្បាយអរឬក៏ថាសំអបសលចិត្តក្នុងខណ្ឌសន្តាននឹងចែងទេក៏បីគឺមិនឲ្យស្គាល់សពស្គាល់ទុកស្គាល់ល្អស្គាល់អាក្រក់លោកទាំងឡាយចាំទុកថាគុណធម៌នេះអត់ដាក់នៅលើកដាស់អត់ដាក់នៅលើមាសប្រាក់ទ្រព្យសម្បត្តិលុយឡានបណ្ដាយុស័ក្តិអីទេសីលធម៌គុណធម៌នេះដាក់នៅលើសម្ដីរបស់យើងទី1ដាក់ទៅលើទង្វើរបស់យើងទី2ហើយដាក់ទៅលើចិត្តយើងទី3វាស្ថិតនៅលើកាយវិចារនិចិត្តរបស់យើងបន្តកាយវិចារចិត្តរបស់យើងអន់សើទៅទេគាត់ថាសច្ចីវធគុណធម៌សន្តធម៌ត្រង់ត្រង់យើងមកតាមនឹងតែដែរមិនមានអីច្រើនហូរហែទេចាំឲ្យយើងចេះធ្វើចិត្តឲ្យស្រួលគូលបន្តិចកុំឲ្យអកុសលចូលមកគ្របសង្កត់រហូតដល់ទៅវង្វេងទិសវង្វេងតបងមែនតែនទៅនាំគ្នាវក់ដូចគោឈ្កួតទាំងនោះបានតែកវីក្បាលហើយគឺថាគួយតែកវីនេះអត់នាំគ្នាមើលកលែងមើលថារឿងនំវាមិនអីមិនទេនាំខ្ញុំចេះតែទៅហើយអញ្ចឹងតើហាមាត់តែខ្លួនជាអ្នកត្រឹមត្រូវអីកើតទៅទៀតផងណាចឹងនៅតាអត់នាំគ្នាគិតល្អនិយាយល្អធ្វើល្អហើយប្រកាន់តែជាអ្នកត្រឹមត្រូវតែបែបហ្នឹងណាមាននៅក្នុងលោកកម្មតនរោណាជាបុគ្គលមានលក្ខតតិយល់ខុសរឿងត្រូវថាខុសរឿងខុសតាថាត្រូវរឿងល្អថាអាក្រក់រឿងអាក្រក់គិតថាល្អតិធិបែបហ្នឹងលាអស់ជីវិតទៅមិនមែនទៅកាន់សញ្ជីវៈកាលសត្តៈរោរវៈមហារោរវៈអវិជ័យមហាអវិជ័យនរុអីទេគឺធ្វើដំណើរទៅកាន់លោកកន្តៈនរុអីណោះនរុដូចចន្លោះលោកនិតគ្មានពលិព្រះទឹកប្រចាំទៅតើទៅថេខុសយើងរាល់ថ្ងៃដែលមានទិដ្ឋិបែបនឹងសប្បាយជាមួយការជេរបន្តិចផ្ដាសាសប្បាយជាមួយការញុះញង់ចាក់ដោតសោកសៀតសប្បាយជាមួយការតាមឈាននេះអ្នកដតតែសប្បាយជាមួយការឃើញគេកាត់ទុកត្រីអអីនេះមិនខុសគ្នាពីមនុស្សកំពុងតែសប្បាយជាមួយនឹងការទឹកចិត្តលេងគេយកមកចាយវាហ៊ឺម៉ាដែរអត់ដូរអីសោះណា
ិចាក់ទៅខ្ចីលើគេទាំងបាត់ទាំងបាត់យកមកចាយពេលនឹងសបាយណាស់គ្មានការຕົកអីទេប៉ុន្តែពេលដែលលើនឹងវាអស់ទៅនោះបាត់ຕົកមកដល់យ៉ាងណាមិញអាការសបាយរងថ្ងៃនោះដឹងចាស់នៅមានទំនុកបំរុងទៅមើលទៅហាក់ដូចជាក្រំបាល់ប៉ុន្តែទង្វើនឹងកំពុងតែជំពាក់បំណុលគេម្ដងទឹកម្ដងទឹករហូតដល់ធ្ងន់កសឹងតែសងមិនរួចហើយបំណុលអីទៅបងបំណុលកម្មនោះណាដែលយើងសាងកម្មមកក្រក់ជាមួយអ្នកដទៃហើយកម្មនោះវាមានតែរត់ចោលយើងអីវាទៀងវាតាក់វាច្បាស់វាពាប់វាហុំវាចងវារត់យើងនឹងនៅថ្ងៃខាងមុខនេះមនុស្សក្នុងវិញប្រេងច្រើនតែជាចេះមនុស្សក្នុងវិញផ្លូវច្រើនតែជាចេះយ៉ាងណាមិញមនុស្សដែលសវឹងជាមួយនឹងភាពរីករាយខ្លួនឯងនៅកិត្តិធម៌ទៅនេះកំពុងតែជាចេះដូចគ្នាគេដាស់គេទឿនគេហាមគេប្រាំមិនស្ដាប់ហើយសំសំទុកនឹងពេលបង្កើតទុករត់រកអ្នកជួយតែគេជួយមិនបានខុសអាអ្នកជួយនឹងទៅទៀតមកកាលគេហាមិនស្ដាប់ជាងបណ្ដាខ្ញុំមានប៉ុណ្ណឹងទៅយកជាធម្មកថាខ្លួនមិនមែនជាការសម្ដែងធម៌អីទេព្រោះថាមិនមកនេះមកចូលរួមប៉ុនទៅតែអស់លោកចិនទៅទេមិនមានភារៈជាអ្នកសម្ដែងអីទេប៉ុន្តែព្រមជាធម្មកថាខ្លីដាស់ទៀនអ្នកណាដែលសទៅរឹងរឹតទៅសភ្លីថ្លាទៅអ្នកណាប្រផេះទៅក៏ត្រឡប់មកជាសទៅខ្មៅសកមទៅបានមកត្រឹមប្រផេះក៏យកទៅហើយបើខ្មៅងឹតទៅហើយនឹងថាដឹងយើដាក់អីឲ្យសោភ្លីវិញមកបានទេតធិយើងក៏ដូចគ្នាអញ្ចឹងដែរអ្នកណាមានតធិក្រមល្មមត្រូវទៅចង្អុលទៅឆាប់ឃើញទៅអ្នកណាមិនមានទៅក៏យូរយូរនឹងមានទៅប៉ុន្តែបើអ្នកដែលពុះពេញតតាភាពងឹតអន្តការហើយពេលនឹងកុំថាឡើយខ្ញុំក៏ណាស់បាននឹងនឹងឬក៏ព្រះអង្គណាលោកអ្នកមានបញ្ញាបាទីអង្គណាអីនោះបើទោះតែព្រះបមានពុទ្ធអរហន្តសម្មាសម្ពុទ្ធកំពុងតែមានវត្តមានក្នុងលោកនោះក៏មនុស្សមិនស្ដាប់អញ្ចឹងដូចតែគ្នាហ្នឹងមនុស្សប្រកបដោយទិដ្ឋិក្រៈនៃសម័យពុទ្ធកាលយកទៅណាអស់គ្រប់ច្រើនជាងយើងផងហើយពួកនៅស្រុកនោះទិដ្ឋិងំជាងយើងណាវត្តាថ្វាយគុំពោះគឺពោះហើយ